ពិតជាសង្រៃណាស់តើបនឹងធ្វើគកំណត់បានជាងដប់ថ្ងៃតារា TikTok ដោះស្រស់ស្ភាពមេអ្នកបាយជិ្ត្រូវការលាចាក់លោកនេះទៅចោលក្រុមគ្រួសារនិងមនុស្សជាទីស្រឡាញ់ទាំងវ័យក្មេងដោយសារតែជំងឺមួយនេះវិជាឿងគួរឲ្យសោកសៅរបស់តារា TikTok រូបស្រស់មេអ្នកមិនត្រឹមតែបានធ្វើឲ្យក្រុមគ្រួសារសាច់ញាតិបងប្អូននិងមិត្តភក្តិទាំងអស់មានការសោកស្ដាយអាឡោះអាល័យប៉ុណ្ណោះទេតែក៏បានធ្វើឲ្យមហាជនមួយចំនួនផ្សេងទៀតដែលទ└ បានស្គាល់រូបនាងតាមរយៈបណ្ដៃសង្គមកើតមានការក្តោចក្ដួលនិងរន្ធត់ចិត្តដូចគ្នាផងដែរត្បិតថាមេណែបណែមិននឹកស្មានដល់ថានារីរូបស្រស់សោភ័ណមេណែនេះត្រូវបានលេាចាចាកកូននេះទៅទាំងវ័យក្មេងយ៉ាងដូចនេះសោះហើយមកតាមប្រពន្ធពីសัญញាតបងប្អូនរបស់នារីរងគ្រោះបានឲ្យដឹងថាជនរងគ្រោះដែរអភ័ព្វតែបានលេាចាចាកកូននេះទៅមានឈ្មោះថាអុកសូហ្វីយ៉ា ដោយអ្នកនាងបានស្លាប់ដោយសារតែជំងឺទឹកដកក្នុងសួតធន់ធ្ងរកាលពីថ្ងៃទី23ខែតុលាឆ្នាំ2023កន្លងទៅក្នុងនោះផងដែរបន្ទាប់ពីទទួលបាននៅដំណឹងដ៏សោកសៅមួយនេះព្រមមានបណ្ដាក្រុមគ្រួសារសាច់ញាតិបងប្អូននិងមិត្តភ័ក្តិជាច្រើនបានចេញមុខបង្ខុសសារយ៉ាងក្រៀមក្រំនៅលើបណ្ដាញសង្គមដោយក្នុងនោះមានគណនី Facebook ដែលមានឈ្មោះថា Lima Valanthang 2បានបង្ខុសសាររៀបរាប់ដល់ក្តីសោកសង្រេងកាលពីថ្ងៃទី23ខែតុលាឆ្នាំ2023ថាលឿនពេចហើយ ច้ายល្អណាស់ឃើញប្អូនពិបាកចិត្តខកសួរបារម្ភដល់លេងជាមួយមើលថាយការពៀបអូនណាមនុស្សល្អៗអាយុខ្លែងម្លេះទទួលសឹងមិនបានខានឆាត់ជាមួយគ្នាប្រហែលថ្ងៃសោះចែកតែចោលប្អូនបាត់រៀបណាចែសូមទៅកាន់ទីឋានសក់កំបីឃ្លីងក្រឡាយជាមួយគ្នានោះដែរក៏មាននារីម្នាក់ដែលជំទសម្លាញ់ដែលមានគណនី Facebook ឈ្មោះថាសវណ្ណមូលីកាក៏បានចេញមុខបង្ហោះសាដោយក្តីអលោះអាឡៃចំពោះមិត្តសម្លាញ់របស់ខ្លួនក្នុងនោះនារីខាងលើបានរៀបរាប់ថា មិនចង់ជឿទេថាជាកាពិតស្រីអនអើយជាមិត្តភ័ក្ដិនឹងគ្នាកាលពីវ័យកុមារតាំងពីអនជិះម៉ូតូកូនទីមលេសហើយពេលនោះឯងជាស្រីស្អាតតែឯងមិនរឹកហើយសំដីប្រុសគួរឲ្យស្ដាប់គ្រប់ពេលឯងតស៊ូណាស់ហើយបែកគ្នាចូលចិត្ត5ឆ្នាំនេះគ្នាមិនតាន់មានពេលវេលាបានតលេងឲ្យផងហັດអីឯងជួបរឿងបែបនេះគេហៅឯងតែអុកសូហ្វៀតែសម្រាប់គ្នាឯងគឺអនដែលស្អាតឆ្លាត ពូកែសម្រាប់គ្នាតាំងពីគ្នាມັນទាន់មកស្គាល់ភ្នំពេញតែទោះយ៉ាងមិនបានទេថាវាជាការពិតសូមឲ្យអន់ទៅឲ្យបានសុករួចផត់ຕົកទៅទីកន្លែងដែលល្អនិងគំឲ្យដូចនេះយើងមិនកើតថ្ងៃតែមួយជាមួយគ្នាមែនតែយើងចងចាំឯងជាមិត្តរហូតទៅដライបបើកលេចមកមើលការបង្ខោះជាបន្តបន្ទាប់របស់ជឿនក្នុងครัวនៅបានបង្ខោះនៅលើគណនី Facebook ឈ្មោះថាអុកសូហ្វៀយ៉ា នេះប្រហែលថ្ងៃចុងក្រោយនេះដោយរមនាងបានបោះឆាសារៀបរាប់លើកទឹកចិត្តបានប្រាប់ខ្លួនឯងថាកុំឈឺយូរពេកត្រូវឆាប់ជាសះស្បើយឡើងវិញដើម្បីវិលទៅប្រាថជីវិតរកស៊ីនិងជុំជុំគ្រួសារដូចពីមុនជាមួយគ្នានោះដែររូបនត្តនាងក៏បានបោះឆាសារសັນយាទជាមួយនឹងអ្នកមានគុណថាប្រសិនបើ បានចេញពីប៉ែតនាងនឹងនំអ្នកមានគុណធ្វើដំណើរគ្រប់ទិសកន្លែងតាមទីផងយ៉ាងណាជាអក្សរបំងប្រាថ្នារបស់គាត់មិនតាន់បានសម្រេចផងកូនស្រីកតញ្ញូរូបនេះបែបជាត្រូវលាចាក់លោកនេះទៅយ៉ាងគួរឲ្យអាសូរបែបនេះទៅវិញបាទប្រិមិត្តទីគ្រប់រອບអានបាទនេះគឺជារឿងគួរឲ្យអាសោកស្ដាយស្រណោះអាឡាក់អាឡៃជប៉ុនពេកសម្រាប់នារីដែលស្រស់ស្អាតម្នាក់ដែលបានលាចាក់លោកនេះទៅដោយគ្មានថ្ងៃវិលត្រឡប់ហើយមូលហេតុនោះគឺដោយសារតែជំងឺ ទឹកដក់ក្នុងស៊ូតធូនធ្ងរបាទរែកខ្ញុំបាទក៏សូមចូលរូមរំលែកទុកចំពោះក្រុមគ្រួសារនៃសាវផងដែរនិងសូមឲ្យវិញ្ញាណក្ខន្ធរបស់ប្អូនស្រីសូហ្វីយ៉ាបានតិកើតនៅក្នុងឋានសកតិភពកំបីគ្លិងគ្លិងដែរយី